សូមថ្វាយបង្គំព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់វេលាគ្រានេះខ្ញុំបកករណាសូមធ្វើធម្មទានក្នុងសភុធម៌មួយគឺគាថាធម្មបទប្រែដែលរៀបរៀងដោយភិក្ខុវិនយៈធរុមហាយិននឿននាគ្រិស្តសករាជ1989ពុទ្ធសករាជ2532សិភៅនេះមានចេញយូរហើយតែពេលនេះទំនេរឆ្លៀតអានខ្លះក្រែងលោក្មេងៗខ្លះខ្ជិលអានសិភៅហ្នឹងខ្ញុំបកករណានឹងអានបង្ហោះក្នុង YouTube ហ្នឹងទៅបើយាយតាកុមារាកុមារីណាចង់ស្ដាប់អាចបើកស្ដាប់បាននេះឥឡូវយើងទាញទៅដល់នេះហើយនៅក្នុងគាថាធម្មបទប្រែនេះវាមាន8ភាគហើយភាគដំបូងគឺភាគទី1ទីបែងចែកជាវគ្គហើយខ្ញុំបកករណាអានដំបូងគឺនៅក្នុងយមកវគ្គនេះនៅក្នុងយមកវគ្គទី1មាន14រឿងហ្នឹងខ្ញុំបកករណានឹងអានមួយរឿងតាមលំដាប់លំដោយនៅក្នុងយមកវគ្គហ្នឹងរហូតដល់រឿងទី14នេះរឿងទី14ហ្នឹងទ្វេសហាយកភិក្ខុហ្នឹងតាមដល់ចប់រឿងនៅក្នុងយមកវគ្គនឹងហើយនឹងចូលដល់វគ្គទី2គឺអបមាទវគ្គនេះអបមាទវគ្គវគ្គទី2នៅក្នុងធម្មបទភាគ1ដូចគ្នាហើយនៅក្នុងអបមាទវគ្គនេះគឺមានរហូតតាមពីលេខរៀងវា14មក15រហូតដល់នេះរឿងទី23អញ្ចឹងនៅក្នុងវគ្គនេះវាបានតែ9រឿងទេបើយើងគិតទៅវាអត់បានដល់10រឿងទេយមកវគ្គរឿងច្រើនជាងគេអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំបកករណានឹងស្រោតទៅអានរឿងទី1គឺរឿងចកុបាលថែនេះតែហ្នឹងវាមានមេតិការច្រើនគាត់ដល់ចាំដល់ពេលរឿងទី2ខ្ញុំកណានឹងបើកហើយអានរឿងតែម្ដងកុំឲ្យយូកានេះសេចក្តីផ្ដើមដំបូងអញ្ចឹងវារៀងសំញាំរញ៉េរញ៉ៃរៀងយូរបន្តិចហើយយាយតាកុមារាកុមារីណាចង់ដឹងថាអិទ្ធសភៅនឹងយ៉ាងម៉េចទៅតាមអនាគាទៅសួរគេរកសភៅគាថាធម្មបទប្រែរបស់លោកគ្រូយិននឿនហ្នឹងគេឲ្យមកមានរូបព្រះខាងដើមហ្នឹងឥឡូវមកដល់ហើយរឿងចកបាលថែនេះខាងដើមប្រដបងគេចាប់ផ្ដើមអ្នកមោ3ចប់ហើយនឹងដាក់ភាកទី1យមកវគ្គទី1លេខ1រឿងព្រះចកបាលថែព្រះបរមសាស្តាទ្រង់ទេសនាប្ររពព្រះថេរៈឈ្មោះចកបាលកាលពីព្រះថេរៈអង្គនេះលោកនៅជាក្រហស្ថមិនទាន់បានចូលមកបួសនោះលោកបានទៅស្ដាប់ព្រះធម៌ទេសនារបស់ព្រះពុទ្ធជាម្ចាស់ហើយកើតសេចក្តីជ្រះថ្លាក្នុងព្រះធម៌ទេសនានោះយ៉ាងក្រៃលែងមានចិត្តជ្រះថ្លាប្រាថ្នាចង់បួសជាភិក្ខុក្នុងព្រះពុទ្ធសាសនាលោកត្រឡប់មកផ្ទះវិញក៏បានប្រគល់ទ្រព្យសម្បត្តិទាំងអស់ឲ្យដល់ប្អូនប្រុសរបស់ខ្លួនស្រេចហើយទើបសុំលាប្អូនទៅបួសក្នុងសំណាក់នៃព្រះសាស្តាលោកបួសបាន5ព្រះវស្សាហើយលោកក៏បានចូលទៅក្រាបថ្វាយបង្គំសុំរៀនព្រះកម្មដ្ឋាននិងព្រះសម្មាសម្ពុទ្ធបន្ទាប់មកក៏បានថ្វាយបង្គំលាព្រះអង្គទៅបំពេញសមណធម៌នៅក្នុងទីស្ងាត់មួយកន្លែងព្រមជាមួយភិក្ខុសង្ឃជាបរិវារប្រមាណ60អង្គ
ព្រះថេរៈលោកមានសេចក្តីព្យាយាមយ៉ាងខ្លាំងក្លាបំផុតក្នុងការបដិបត្តិព្រះធម៌លោកបានតាំងចិត្តសច្ចាទិដ្ឋានថាអាត្មាអញនឹងមិនសឹងរហូត3ខែក្នុងរដូវភ្លៀងនេះនឹងអាហ្នឹងវាចូលលោកចូលវស្សាណានឹងឲ្យតាំងសេចក្តីប្រាថ្នាថា3ខែហ្នឹងលោកអត់សឹងទេក្នុងវស្សានោះរោគក្នុងភ្នែកក៏កើតឡើងដល់ព្រះថេរៈគ្រូពេទ្យបានមកជួយព្យាបាលរសារោគប្រគេនព្រះថេរៈហើយបានអរតនានិមន្តឲ្យព្រះថេរៈសឹងបន្តក់ថ្នាំចូលតាមភ្នែកតែព្រះថេរៈលោកមិនព្រមសឹងបន្តក់ថ្នាំតាមគ្រូពេទ្យប្រាប់សោះព្រោះលោកបានតាំងចិត្តស្រេចហើយថានឹងមិនសឹងរហូត3ខែអាស្រ័យហេតុនេះហើយរោគភ្នែកនោះក៏រឹងរឹតតែកំរើករកម្មឈឺផ្សាជាខ្លាំងឡើងខ្លាំងឡើងរៀងរាល់ថ្ងៃមិនយូរប៉ុន្មានភ្នែកទាំងសងខាងរបស់ព្រះថេរៈក៏បានបែកធ្លាយខ្វាក់ងងឹតមើលអ្វីលែងឃើញទាំងអស់ព្រមជាមួយគ្នានឹងការសម្រេចជាព្រះអរហន្តសុខវិបស្សកៈលុះដល់ថ្ងៃបវារណាចេញព្រះវស្សាហើយព្រះថេរៈបានចម្រើនពលាពួកញាតិញោមឧបាសកឧបាសិកាដើម្បីនឹងទៅគាល់ព្រះបរមសាស្តាដែលព្រះអង្គប្រថាប់គង់នៅក្នុងវត្តចេតពនមហាវិហារទីបក្រុងសាវត្ថីក្នុងរាត្រីនៃបច្ឆមយាមក្រោយពេលដែលភ្លៀងឈប់ធ្លាក់ហើយព្រះថេរៈបានដើរចង្ក្រមទៅមកទៅមកជាន់សัตว์មេភ្លៀងស្លាប់អស់ជាច្រើនព្រោះលោកមើលមិនឃើញនឹងមិនមានចេតនាគិតនឹងសម្លាប់សត្វទាំងអស់នោះផងដែរស្អែកឡើងពេលព្រឹកស្រាប់តែមានតិខុអាកន្តកៈជាច្រើនអង្គបានចូលទៅមើលកន្លែងព្រះចក្របាលថែហើយឃើញមេភ្លៀងស្លាប់ជាច្រើននៅក្នុងទីចង្ក្រមរបស់លោកបានថ្មេះតេះដៀលព្រះថេរៈដោយប្រកាសផ្សេងៗហើយបាននាំរឿងនេះយកទៅក្រាបទូលដល់ព្រះសាស្តាព្រះសាស្តាទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយនោះថាមនាលភិក្ខុទាំងឡាយសមណចេតនាមរណចេតនាគឺចេតនាគិតនឹងសម្លាប់មិនមានឡើយចំពោះព្រះថេរៈដែលជាព្រះអរហន្តខេណាស្របភិក្ខុជាអកន្តកៈទាំងនោះបានក្រាបទូលសួរព្រះពុទ្ធជាម្ចាស់ថាបពុតព្រះអង្គដ៏ចម្រើនព្រះភិក្ខុចក្របាលថែជាព្រះអរហន្តខេណាស្របចុះហេតុអ្វីបានជាខ្វាក់ភ្នែកព្រះអង្គព្រះសាស្តាទ្រង់ត្រាស់សម្ដែងអតីតនិទានថាកាលពីអតីតកាលព្រះថេរៈលោកធ្លាប់ធ្វើជាគ្រូពេទ្យមើលជំងឺភ្នែកសម័យមួយលោកគ្រូពេទ្យនោះបានទៅព្យាបាលជំងឺភ្នែកឲ្យស្ត្រីម្នាក់នៅតាមជនបទស្ត្រីនោះបានសន្យាជាមួយគ្រូពេទ្យនោះថាបើលោកព្យាបាលជំងឺភ្នែកនាងខ្ញុំឲ្យបានជាភ្លឺដូចពីដើមវិញនោះនាងខ្ញុំព្រមទាំងកូនប្រុសស្រីនឹងធ្វើជាទាសីបំរើលោកគ្រូណែពាក្យសន្យារបស់អ្នកងឹតភ្នែកនោះលោកគ្រូពេទ្យរសាភ្នែកនាងជាដូចដើមហើយនាងបែរជានិយាយកុហកគ្រូពេទ្យថាលោកគ្រូពេទ្យភ្នែករបស់នាងខ្ញុំឥឡូវនេះมันបានជាទេវារឹងរឹតតែឈឺលើសជាងពីដើមទៅទៀតព្រោះនាងมันចង់ទៅនៅបំរើលោកគ្រូពេទ្យនោះឯងចំណែកឯគ្រូពេទ្យបានលើស្រីនោះនិយាយកុហកខ្លួនដូច្នោះហើយមានចិត្តក្រោតខឹងខ្លាំងណាស់បានយកថ្នាំពិសមកឲ្យនាងលាបធ្វើឲ្យភ្នែករបស់នាងខ្វាក់ទាំងសងខាងមើលអ្វីលែងឃើញទាំងអស់ព្រោះបាបកម្មដែលព្រះថេរៈបានធ្វើឲ្យស្រីនោះខ្វាក់ភ្នែកនេះឯងបានជាព្រះថេរៈត្រូវទទួលបាបកម្មនោះវិញគឺត្រូវខ្វាក់ភ្នែក
ៅក្នុងជាតិនេះនៅក្នុងទីបញ្ចប់នៃអតីតនិទានព្រះអង្គត្រាស់ប្រកាសថានេះថានេះបល័យសុទ្ធតម្រងមនោពពាំងកមាធម្មាមនោសេដ្ឋាមនោមយាមេនសាជេបតតថេនភាសតិវាករោតិវាតតោណង្គទុក្ខមន្វេតិចកង្វៈវហតោបតាំងប្រែមកថាធម៌ទាំងឡាយមានចិត្តជាធំមានចិត្តប្រសើរបំផុតសម្រាប់មកអំពីចិត្តបើបុគ្គលមានចិត្តត្រូវទោសៈប្រទុះសរាយហើយទោះបីនិយាយក្តីធ្វើក្តីក៏អាក្រក់ដែរព្រោះអំពើអាក្រក់នេះឯងហើយសេចក្តីទុក្ខរមែងដេញតាមក្រោយបុគ្គលនោះដូចជាស្រមោលដូចជាកង់រទេះវិលតាមស្នាមជើងគោដែលអូសនឹមរទេះយ៉ាងដូច្នោះឯងអនុមោទនីរឿងព្រះចកុបាលថែចប់ត្រឹមប៉ុណ្ណេះនិងវគ្គក្រោយខ្ញុំបកករណានឹងអានរឿងមត្តកុណ្ឌលីនេះរឿងមត្តកុណ្ឌលីជារឿងទី2នឹងអាននៅវគ្គក្រោយសូមលាត្រឹមតែប៉ុណ្ណេះ